ីវិតដែលជំរុញដោយគោលបំណងថ្ងៃទី19ការថែបំពន់សហគមន៍បងប្អូនអាចអភិវឌ្ឍសហគមន៍មួយដ៏រឹងមាំល្អដើម្បីឲ្យបានរស់នៅត្រឹមត្រូវជាមួយព្រះជាម្ចាស់ហើយទទួលបានផលផ្លែគួរជាទីសប្បាយរីករាយប្រសិនបើបងប្អូនប្រឹងប្រែងរស់នៅឲ្យបានស្រស់ស្រួលជាមួយគ្នាប្រព្រឹត្តដល់គ្នាទៅវិញទៅមកដោយសេចក្តីថ្លៃថ្នូរនិងកិត្តិយសយ៉ាកុបជំពូក3ខ18អ្នកទាំងនោះក៏នៅតែព្យាយាមក្នុងសេចក្តីបង្រៀនរបស់ពួកសាវកហើយក្នុងសេចក្តីប្រកបគ្នាព្រមទាំងការកាច់នំប៉័ងនិងសេចក្តីអធិដ្ឋានផងកិច្ចការជំពូក2ខ42មានតែព្រះវិញ្ញាណបរិសុទ្ធប៉ុណ្ណោះដែលអាចបង្កើតឲ្យមានសេចក្តីប្រកបដ៏ពិតរវាងពួកអ្នកជឿប៉ុន្តែព្រះអង្គថែបំពន់សហគមន៍ជាមួយនឹងជំរឿនិងចិត្តបដូផ្ដាច់ដែលយើងមានលោកពូលបានចង្អុលបង្ហាញពីការទទួលខុសត្រូវនេះនៅពេលលោកមានប្រសាសន៍ថាជួយយកចិត្តទុកដាក់រក្សាឯកភាពដែលមកពីព្រះវិញ្ញាណដោយយកសេចក្តីសុខសាន្តធ្វើជាចំណងប្រស្រ័យតាក់ទងគ្នាការថែបំពន់ត្រូវការទាំងប្រជាស្ដាររបស់ព្រះជាម្ចាស់ត្រូវការទាំងកិច្ចប្រឹងប្រែងរបស់យើងដើម្បីនឹងបង្កើតសហគមន៍គ្រីស្ទបរិស័ទមួយដែលប្រកបដោយសេចក្តីស្រឡាញ់គួរឲ្យសោកស្ដាយមនុស្សជាច្រើនបានធំឡើងនៅក្នុងគ្រួសារដែលមិនមានទំនាក់ទំនងល្អដូច្នេះពួកគេខ្វះជំនាញខាងការទំនាក់ទំនងដែលជាសេចក្តីត្រូវការសម្រាប់សេចក្តីប្រកបពិតប្រាកដពួកគេត្រូវតែទទួលការបង្រៀនអំពីរបៀបរស់នៅដែលមានទំនាក់ទំនងជាពួកអ្នកដទៃនៅក្នុងគ្រួសាររបស់ព្រះជាម្ចាស់ជាភពល្អកម្ពីសញ្ញាថ្មីមានពេញដោយសេចក្តីណែនាំអំពីរបៀបចែករំលែកជីវិតជាមួយគ្នាលោកពូលបានមានប្រសាសន៍ថាខ្ញុំសរសេរសម្បត្តិនេះផ្ញើមកកាន់អ្នកសម្បត្តិនេះនឹងជួយអ្នកឲ្យដឹងថាត្រូវប្រព្រឹត្តយ៉ាងណាយ៉ាងណានៅក្នុងដំណាក់របស់ព្រះជាម្ចាស់គ្រួសាររបស់ព្រះជាម្ចាស់គឺក្នុងក្រុមជំនុំប្រសិនបើលោកអ្នកមានការធុញទ្រាន់និងសេចក្តីប្រកបដែលមិនពិតត្រង់ហើយលោកអ្នកចង់ថែបំពន់ឲ្យមានសេចក្តីប្រកបពិតប្រាកដនិងឲ្យមានសហគមន៍សេចក្តីស្រឡាញ់មួយនៅក្នុងក្រុមតូចនៅក្នុងថ្នាក់ថ្ងៃអាទិត្យនិងនៅក្នុងក្រុមជំនុំរបស់លោកអ្នកលោកអ្នកត្រូវធ្វើការជ្រើសរើសយកជំរើសដ៏ពិបាកខ្លះហើយហ៊ានបដូរខ្លះការថែបំពន់សហគមន៍ត្រូវការភាពស្មោះត្រង់លោកអ្នកនឹងត្រូវយកចិត្តទុកដាក់ឲ្យល្មមក្នុងការនិយាយសេចក្តីពិតដោយសេចក្តីស្រឡាញ់ទោះជាពេលលោកអ្នកមិនបញ្ចេញបញ្ហាប្រាប់គេឬមិនអំពលនឹងរឿងណាមួយក៏ដោយវាជាការងាយស្រួលជាងមែនក្នុងការនៅស្ងៀមក្នុងការដែលអ្នកដទៃជុំវិញយើងកំពុងតែឈឺចាប់ឬក៏ទុកឲ្យអ្នកដទៃទៀតរស់នៅក្នុងអំពើបាបតែធ្វើដូច្នោះមិនមែនជាសកម្មភាពនៃសេចក្តីស្រឡាញ់ទេមនុស្សជាច្រើនគ្មាននរណានៅក្នុងជីវិតរបស់គេដែលស្រឡាញ់គេល្មមនិងហ៊ានប្រាប់សេចក្តីពិតសោះសូម្បីតែនៅពេលដ៏ឈឺចាប់ដូច្នេះហើយបានជាគេបន្តជាប់នៅក្នុងផ្លូវវិនិច្ឆ័យរបស់ខ្លួនជាញឹកញាប់យើងដឹងពីអ្វីដែលត្រូវនិយាយប្រាប់នរណាម្នាក់ប៉ុន្តែការភ័យខ្លាចរបស់យើងបានរារាំងយើងមិនឲ្យនិយាយអ្វីសោះសេចក្តីប្រកបជាច្រើនរលីបាត់ដោយចេតនាដោយសារតែការភ័យខ្លាចគ្មាននរណាម្នាក់មានសេចក្តីក្លាហានក្នុងការនិយាយប្រាប់នៅក្នុងក្រុមក្នុងការដែលជីវិតរបស់សមាជិកមានការបែកបាក់ព្រះគម្ពីរប្រាប់យើងឲ្យនិយាយសេចក្តីពិតដោយចិត្តស្រឡាញ់ពីព្រោះយើងមិនអាចមានសហគមន៍នៃសេចក្តីស្រឡាញ់ដោយគ្មានការនិយាយយ៉ាងស្មោះត្រង់បានឡើយសាឡូមោនចែងថាចម្លើយស្មោះត្រង់ជាភស្តុតាងនៃសេចក្តីស្រឡាញ់ពិតប្រាកដជួនកាលនេះមានន័យថាជាការយកចិត្តទុកដាក់ល្មមនិងហ៊ានប្រឈមមុខដោយចិត្តស្រឡាញ់ចំពោះអ្នកដែលកំពុងធ្វើបាបឬធ្លាក់ទៅក្នុងសេចក្តីល្បួងឲ្យធ្វើបាបលោកពូលមានប្រសាសន៍ថាឱបងប្អូនអើយបើបានទាន់ឃើញមនុស្សណាធ្វើខុសអ្វីនោះអ្នករាល់គ្នាដែលដើរដោយព្រះវិញ្ញាណចូលតម្រង់អ្នកនោះដោយសុភាព
ព្រមទាំងប្រយ័ត្នខ្លួនឯងផងក្រែងត្រូវស្តីល្បួងដែរចូលយកអាសាគ្នាទៅវិញទៅមកយ៉ាងនោះទើបបានសម្រេចតាមក្រឹតវិន័យនៃព្រះគ្រីស្ទស្តីប្រកបនៅក្នុងក្រុមជំនុំនិងក្រុមតូចជាច្រើនបន្តនៅតែសើសើពីព្រោះពួកគេខ្លាចក្រែងមានការឈ្លោះប្រកែកនៅពេលណាមានរឿងមួយផ្ទុះឡើងដែលអាចនឹងបណ្ដាលឲ្យមានភាពតានតឹងឬមិនស្រួលក្នុងចិត្តវាក៏កើតទៅជារឿងលាក់លៀមភ្លាមដើម្បីនឹងការពារសេចក្តីសុខសាន្តខ្លាំងខ្លាយមានតួអង្គមួយឈ្មោះកុំធ្វើទូកឲ្យឃ្លោង Mr. Don't Rock the Boat បានលោតចូលមកខាងក្នុងហើយព្យាយាមធ្វើឲ្យភាពរដិបរដប់របស់មនុស្សគ្រប់គ្នាបានរលងស្មើតែរឿងនោះមិនដែលបានដោះស្រាយឡើយហើយគ្រប់គ្នារស់នៅដោយបង្កប់ទុកជាចិត្តរសាយគ្រប់គ្នាដឹងអំពីបញ្ហានោះប៉ុន្តែគ្មាននរណាម្នាក់និយាយអំពីបញ្ហានោះជាចំហឡើយការនេះបានបង្កើតជាបរិយាកាសមិនសប្បាយរីករាយមួយអំពីអាចកំបាំងដែលការនិយាយដើមលួចលាក់ចម្រើនកាន់តែច្រើនឡើងដំណោះស្រាយរបស់លោកពូលគឺនិយាយចំចំថាហេតុនេះសូមបងប្អូនឈប់និយាយកុហកទៅម្នាក់ម្នាក់ត្រូវនិយាយតែសេចក្តីពិតទៅកាន់បងប្អូនឯទៀតឯទៀតត្បិតយើងជាសរីរាង្គរបស់គ្នាទៅវិញទៅមកសេចក្តីប្រកបដល់ពិតមិនថាឡើយនៅក្នុងអាពាហ៍ពិពាហ៍នៅក្នុងមិត្តភាពឬក៏ក្រុមជំនុំរបស់លោកអ្នកនោះទេសុទ្ធតែមានមូលដ្ឋាននៅលើភាពត្រង់ត្រង់តាមការពិតច្រកនៃការប៉ះទង្គិចគឺជាទ្វារចូលទៅកាន់ភាពស្និទ្ធស្នាលនៅក្នុងក្របទំនាក់ទំនងលោកអ្នកនឹងមិនដែលចម្រើនលូតលាស់ភាពជិតស្និទ្ធចំពោះគ្នាទៅវិញទៅមកបានឡើយរហូតដល់ពេលដែលលោកអ្នកយកចិត្តទុកដាក់ល្មមនិងហ៊ានប្រឈមមុខដោះស្រាយឧបសគ្គរារាំងដែលនៅចំពោះមុខនៅពេលចំនួនត្រូវបានដោះស្រាយដោយត្រឹមត្រូវយើងចម្រើនឡើងកាន់តែជិតស្និទ្ធចំពោះគ្នាទៅវិញទៅមកដោយការប្រឈមមុខដោះស្រាយអំពីគំនិតខុសគ្នារបស់យើងព្រះគម្ពីរចែងថាអ្នកណាដែលបន្ទោសដល់មនុស្សនោះនៅជាន់ក្រោយនឹងមានគេរាប់អានខ្លួនជាជាងអ្នកដែលបញ្ចើចដោយអណ្ដាតទៅទៀតការនិយាយត្រង់មិនមែនជាច្បាប់ក្នុងការនិយាយអ្វីៗដែលលោកអ្នកចង់និយាយនោះទេទោះជានៅទីណាក្តីនិងនៅពេលណាក្តីការនិយាយពិតត្រង់មិនមែនធ្វើឡើងដោយការនិយាយត្រគោះបោះបោកនោះឡើយព្រះគម្ពីរប្រាប់យើងថាមានពេលវេលាមួយដ៏ត្រឹមត្រូវនិងវិធីមួយដ៏ត្រឹមត្រូវក្នុងការធ្វើអ្វីៗទាំងអស់ពាក្យនិយាយឥតបើគិតបន្សល់ឲ្យមានរបួសយូរអង្វែងព្រះជាម្ចាស់ប្រាប់យើងឲ្យនិយាយគ្នាទៅវិញទៅមកនៅក្នុងក្រុមជំនុំដូចជាសមាជិកនៃគ្រួសារដ៏ជាទីស្រឡាញ់កុំស្ដីបន្ទោសមនុស្សចាស់តឹងរឹងពេកតែត្រូវទូនមានគាត់ទុកដូចជាឪពុកត្រូវទូនមានក្មេងៗទុកដូចជាប្អូនទូនមានស្ត្រីចាស់ចាស់ទុកដូចជាម្ដាយនិងស្ត្រីក្មេងៗទុកដូចជាប្អូនដោយចិត្តបរិសុទ្ធទាំងស្រុងគួរឲ្យសោកស្ដាយសេចក្តីប្រកបរពន្ធបានខូចបង់ដោយសារតែការខ្វះភាពស្មោះត្រង់លោកពូលត្រូវបន្ទោសក្រុមជំនុំក្រុងកូរិនថូសដោយព្រោះតែពួកគេសំងំស្ងៀមមិនហ៊ាននិយាយហើយទុកឲ្យអំពើអសិលធម៌បន្តកើតឡើងនៅក្នុងសេចក្តីប្រកបរបស់ពួកគេដោយព្រោះតែគ្មាននរណាម្នាក់មានសេចក្តីក្លាហានក្នុងការប្រឈមមុខនឹងរឿងនោះលោកពូលបានមានប្រសាសន៍ថាតើមិនដឹងថាដំបែតែបន្តិចអាចនឹងធ្វើឲ្យម្សៅទាំងអស់ដោឡើងទេឬអីចូលសម្អាតដំបែចាស់ចេញដើម្បីឲ្យអ្នករាល់គ្នាត្រឡប់ជាដុំម្សៅថ្មីវិញគឺដោយសេចក្តីស្មោះត្រង់និងដោយសេចក្តីពិតវិញមិនមែនដោយដំបែចាស់ឬនឹងដំបែជាសេចក្តីអាក្រក់នឹងសេចក្តីកំណាចនោះទៀតឡើយកំភពប្រសពនឹងមនុស្សកំផិតឡើយតែពាក្យនោះមិនសំដៅចំពោះមនុស្សកំផិតរបស់ផងលោកីនេះទេបើមានអ្នកណានៅក្នុងពួកជំនុំជាមនុស្សកំផិតឬលោភឬថ្វាយបង្គំរូបព្រះឬជេរប្រមាថជាអ្នកប្រមឹក
ឬប្លន់កំហែងនោះមិនត្រូវឲ្យភពប្រសពនឹងគេឡើយក៏មិនត្រូវទាំងបរិភោគជាមួយនឹងគេផងត្បិតតើត្រូវការអ្វីឲ្យខ្ញុំជំនុំជម្រះដល់មនុស្សខាងក្រៅតើអ្នករាល់គ្នាមិនជំនុំជម្រះមនុស្សក្នុងពួកជំនុំទេឬអីឯចំណែកពួកអ្នកខាងក្រៅនោះព្រះនឹងជំនុំជម្រះគេហើយត្រូវឲ្យអ្នករាល់គ្នាបណ្ដេញមនុស្សអាក្រក់នោះពីពួកអ្នករាល់គ្នាចេញការថែបំពន់សហគមន៍ត្រូវការការបន្ទាបខ្លួនការសំខាន់តែខ្លួនឯងភាពពេញចិត្តតែខ្លួនឯងនិងសេចក្តីអំនួតនៃភាពរឹងរូសបំផ្លាញសេចក្តីប្រកបលឿនជាងអ្វីផ្សេងទៀតទាំងអស់សេចក្តីអំនួតសង់ជញ្ជាំងរវាងមនុស្សរីឯការបន្ទាបខ្លួនសង់ស្ពានវិញការបន្ទាបខ្លួនគឺជាប្រេងដែលធ្វើឲ្យមានភាពរលោងនិងផ្សះទំនាក់ទំនងដោយហេតុនោះបានជាព្រះគម្ពីរចែងថាត្រូវប្រដាប់ខ្លួនដោយចិត្តសុភាពបន្ទាបខ្លួនដល់គ្នាទៅវិញទៅមកការប្រដាប់ខ្លួនដល់ត្រឹមត្រូវសម្រាប់សេចក្តីប្រកបគឺជាកិរិយាបន្ទាបខ្លួនសេចក្តីនៅក្នុងខដដែលនេះចែងថាពីព្រោះព្រះអង្គតែងតតាំងនឹងមនុស្សអួតអាងតែផ្ដល់ព្រះគុណដល់ពួករៀបសារគឺជាពួកបន្ទាបខ្លួនវិញនេះគឺជាមូលហេតុផ្សេងទៀតដែលយើងត្រូវបន្ទាបខ្លួនខាងក្រោមនេះជាមូលហេតុផ្សេងទៀតដែលយើងត្រូវបន្ទាបខ្លួនសេចក្តីអំនួតរាំងព្រះគុណរបស់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់យើងដែលយើងត្រូវតែមានអត់មិនបានដើម្បីនឹងចម្រើនលូតលាស់ដើម្បីនឹងផ្លាស់ប្រែដើម្បីនឹងបានជាសះស្បើយនិងដើម្បីជួយអ្នកដទៃយើងទទួលព្រះគុណរបស់ព្រះដោយសារការព្រមទទួលដោយបន្ទាបខ្លួនថាយើងត្រូវការព្រះគុណព្រះគម្ពីរចែងថាពេលណាយើងមានសេចក្តីអំនួតយើងកំពុងតែរស់នៅដោយតតាំងនឹងព្រះជាម្ចាស់ហើយយ៉ាងនោះគឺជាការរស់នៅដ៏ល្ងង់ខ្លៅនិងគ្រោះថ្នាក់នៅក្នុងជីវិតលោកអ្នកអភិវឌ្ឍការបន្ទាបខ្លួននៅក្នុងវិធីដ៏ជាក់ស្ដែងដូចជាដោយការព្រមទទួលស្គាល់ថាលោកអ្នកមានភាពទន់ខ្សោយដោយការអត់ធ្មត់ជាមួយនឹងភាពទន់ខ្សោយរបស់អ្នកដទៃនិងការបើកចំហឲ្យគេកែតម្រង់និងដោយការនិយាយស្ដីពិតដោយចិត្តស្រឡាញ់ក្នុងការជួយអ្នកដទៃលោកពលបានទូន្មានថាត្រូវមានចិត្តគំនិតចុះសម្រុងគ្នាទៅវិញទៅមកមិនត្រូវមានគំនិតលើកខ្លួនឡើយតែត្រូវចាប់ចិត្តនឹងអ្វីៗដែលទន់ទាបមិនត្រូវអួតខ្លួនថាជាអ្នកមានប្រាជ្ញាឡើយចំណែកឯសម្បត្តិទៅកាន់គ្រីស្ទបរិស័ទនៅក្រុងភីលីបលោកបានសរសេរថាចូលរាប់អានគេឲ្យលើសជាងខ្លួនដោយចិត្តសុភាពវិញកុំឲ្យគ្រប់គ្នាស្វែងរកតែប្រយោជន៍ផ្ទាល់ខ្លួនឡើយតែត្រូវស្វែងរកចំពោះអ្នកដទៃផងការបន្ទាបខ្លួនមិនមែនជាការគិតថាខ្លួនឯងអន់នោះទេតែការបន្ទាបខ្លួនគឺជាការគិតអំពីខ្លួនឯងតិចការបន្ទាបខ្លួនគឺជាការគិតអំពីអ្នកដទៃច្រើនជាងមនុស្សដែលចេះបន្ទាបខ្លួនគឺយកចិត្តទុកដាក់ជាខ្លាំងអំពីការបម្រើដល់អ្នកដទៃពួកគេមិនគិតអំពីខ្លួនឯងទេការថែបំពន់សហគមន៍ត្រូវការភាពអោនលំទោនភាពអោនលំទោនគឺជាការគោរពភាពខុសប្លែកគ្នារបស់យើងការគិតអំពីអារម្មណ៍របស់គ្នាទៅវិញទៅមកនិងការអត់ធ្មត់ជាមួយមនុស្សដែលធ្វើឲ្យយើងរង្គោះចិត្តព្រះគម្ពីរចែងថាត្រូវឲ្យយើងទាំងអស់គ្នាបំពេញចិត្តទទួលបន្ទុកអ្នកចិត្តខាងខ្លួនសម្រាប់ជាស្ដីល្អឲ្យបានស្អាងចិត្តឡើងលោកពូលបានប្រាប់លោកទីតោះថាមិនត្រូវនិយាយអាក្រក់ពីអ្នកណាឬឆ្លោះប្រកែកឡើយត្រូវមានចិត្តស្លូតបូតទាំងសម្ដែងស្ដីសុភាពគ្រប់យ៉ាងដល់មនុស្សទាំងអស់ផងនៅក្នុងគ្រប់ក្រុមជំនុំនិងនៅក្នុងគ្រប់ក្រុមតូចតូចជានិច្ចកាលតែងមានម្នាក់យ៉ាងតិចដែលជាមនុស្សពិបាកហើយជាធម្មតាមានលើសពីម្នាក់ផងមនុស្សទាំងនេះអាចមានសេចក្តីត្រូវការពិសេសខាងអារម្មណ៍ក្នុងជំរឿចិត្តគ្មានសុវត្ថិភាព
ចរិយាមារយាទងាយនឹងខ្នើសចិត្តឬមានចំណេះដឹងសង្គមខ្សោយលោកអ្នកអាចនឹងហៅពួកគេថា EGR people ដែលមានន័យថា extra grace require ដែលមានន័យថាមនុស្សត្រូវការព្រះគុណលើសពីធម្មតាឬក៏អាចនិយាយថាជាមនុស្សពិបាកព្រះជាម្ចាស់ដាក់មនុស្សដូចនេះនៅក្នុងចំណោមយើងសម្រាប់ជាប្រយោជន៍ដល់គេផងនិងសម្រាប់ជាប្រយោជន៍ដល់យើងផងពួកគេជាឱកាសមួយសម្រាប់ការចម្រើនលូតលាស់និងការសាក់លបងសេចក្តីប្រកបគឺថាតើយើងនឹងស្រឡាញ់គេជាបងជាប្អូនហើយប្រព្រឹត្តនឹងគេដោយសេចក្តីថ្លៃថ្នូរឬទេក្នុងគ្រួសារមួយការទទួលស្គាល់ជាបងប្អូនមិនមែនសំអាងទៅលើរបៀបដែលលោកអ្នកជាមនុស្សឆ្លាតឬក៏ល្អឬក៏លោកអ្នកមានអំណោយទានជាយ៉ាងណានោះទេតែគឺផ្អែកទៅលើការពិតដែលយើងជាកម្មសិទ្ធិដល់គ្នាទៅវិញទៅមកនោះវិញយើងតែងតែការពារនិងគាំពារដល់គ្រួសារនៅក្នុងចំណោមសមាជិកនៃគ្រួសារមានម្នាក់អាចមិនសូវជាមនុស្សវាងវៃប៉ុន្តែយ៉ាងណាក៏ដោយគេជាមនុស្សម្នាក់នៅក្នុងគ្រួសាររបស់យើងក្នុងរបៀបដូចគ្នានេះដែរព្រះគម្ពីរចែងថាខាងឯស្រីស្រឡាញ់ជាបងជាប្អូននោះចូលមានចិត្តថ្នមគ្នាទៅវិញទៅមកចុះខាងឯស្រីរាប់អាននោះឲ្យខំរាប់អានគេជាមុនសេចក្តីពិតគឺយើងទាំងអស់គ្នាមានលក្ខណៈចម្លែកនិងលក្ខណៈពិសេសដែលងាយធុញថប់ប៉ុន្តែសហគមន៍មិនជាប់តាក់ទងជាមួយនឹងភាពត្រូវគ្នាទាំងអស់នោះទេមូលដ្ឋានសម្រាប់សេចក្តីប្រកបរបស់យើងគឺជាទំនាក់ទំនងរបស់យើងចំពោះព្រះជាម្ចាស់ដូច្នេះយើងជាគ្រួសារគូនសៅមួយដើម្បីឲ្យមានភាពអោនលំទោនគឺយល់ថាតើមនុស្សមកពីណាចូលរកឲ្យឃើញប្រវត្តិរបស់គេនៅពេលលោកអ្នកស្គាល់ពីអ្វីដែលពួកគេបានឆ្លងកាត់លោកអ្នកនឹងយល់កាន់តែច្រើនជំនួសឲ្យការគិតអំពីចម្ងាយដែលគេឆ្លងកាត់ទៅមុខវែងប៉ុណ្ណាចូលគិតអំពីចម្ងាយដែលគេបានឆ្លងកាត់មកទាំងការឈឺចាប់នោះវិញផ្នែកមួយទៀតនៃភាពអោនលំទោនគឺមិនមែនជាការមើលស្រាលគំនិតសង្ស័យរបស់មនុស្សដទៃឡើយដោយព្រោះតែលោកអ្នកមិនភ័យខ្លាចពីអ្វីមួយមិនមែនធ្វើឲ្យអារម្មណ៍របស់គេទៅជាអារម្មណ៍ឥតប្រយោជន៍នោះទេសហគមន៍ដ៏ពិតកើតឡើងនៅពេលមនុស្សដឹងថាមានសុវត្ថិភាពល្មមក្នុងការចែកចាយពីការសង្ស័យនិងការភ័យខ្លាចរបស់គេដោយគ្មានអ្នកណាថ្កោលទោសការថែបំពន់សហគមន៍ត្រូវការការលាក់ការជាសម្ងាត់មានតែនៅក្នុងបរិយាកាសដ៏មានសុវត្ថិភាពនៃការទទួលយកដ៏កក់ក្តៅនិងរក្សាទុកឲ្យនៅជាសម្ងាត់ដ៏គួរឲ្យទុកចិត្តប៉ុណ្ណោះទើបមនុស្សហ៊ានបើកចំហហើយចែករំលែកពីការឈឺចាប់ដ៏ជ្រៅបំផុតអំពីស្តីត្រូវការនិងពីកំហុសរបស់គេការរក្សាទុកជាសម្ងាត់មិនមែនមានន័យថានៅស្ងៀមមិននិយាយអ្វីសោះក្នុងការដែលបងប្អូនប្រុសស្រីរបស់លោកអ្នកប្រព្រឹត្តអំពើបាបនោះឡើយការរក្សាទុកជាសម្ងាត់មានន័យថាអ្វីៗដែលត្រូវបានចែកចាយនៅក្នុងក្រុមរបស់លោកអ្នកត្រូវការតែនៅក្នុងក្រុមរបស់លោកអ្នកបានហើយហើយក្រុមនោះត្រូវដោះស្រាយជាមួយនឹងរឿងនោះមិនមែននិយាយដើមប្រាប់អ្នកដទៃទៀតអំពីការនោះឡើយព្រះជាម្ចាស់ស្អប់ការនិយាយដើមជាពិសេសនៅពេលនិយាយដោយខ្លែងបន្លំថាជាសំណូមសម្រាប់នឹងអធិដ្ឋានឲ្យនរណាម្នាក់ព្រះជាម្ចាស់បានមានបន្ទូលថាមនុស្សវាចវេគេសាបព្រោះសេចក្តីទាស់ទែងគ្នាហើយអ្នកបេះបួយក៏នាំឲ្យមិត្តសម្លាញ់យ៉ាងជិតស្និទ្ធបែកបាក់គ្នាដែរការនិយាយដើមជានិច្ចកាលបណ្ដាលឲ្យមានការឈឺចាប់និងបែកបាក់គ្នាហើយវាបំផ្លាញសេចក្តីប្រកបព្រះជាម្ចាស់មានបន្ទូលយ៉ាងច្បាស់ថាយើងត្រូវតែប្រឈមមុខដោះស្រាយជាមួយនឹងអស់អ្នកដែលនាំឲ្យមានការបែកបាក់នៅក្នុងចំណោមគ្រីស្ទបរិស័ទគេអាចខឹងហើយចេញពីក្រុមជំនុំឬពីក្រុមតូចរបស់លោកអ្នក
ប្រសិនបើលោកអ្នកប្រជុំមុខនឹងគេអំពីសកម្មភាពរបស់គេដែលនាំឲ្យបែកបាក់ប៉ុន្តែសេចក្តីប្រកបរបស់ក្រុមជំនុំគឺមានសារៈសំខាន់ជាងបុគ្គលផ្ទាល់ខ្លួនណាម្នាក់ទៅទៀតការថែបំពន់សហគមន៍ត្រូវការភាពខ្ជាប់ខ្ជួនលោកអ្នកត្រូវតែមានការតាក់ទងជាញឹកញាប់និងជាទៀងទាត់ជាមួយនឹងក្រុមរបស់លោកអ្នកដើម្បីសង់សេចក្តីប្រកបដ៏ពិតទំនាក់ទំនងត្រូវការពេលវេលាព្រះគម្ពីរប្រាប់យើងថាមិនត្រូវលះបង់ការប្រជុំគ្នាដោយអ្នកខ្លះធ្លាប់ធ្វើនោះឡើយផ្ទុយទៅវិញយើងត្រូវលើកទឹកចិត្តដល់គ្នាទៅវិញទៅមកឲ្យរឹតតែខ្លាំងឡើងយើងត្រូវអភិវឌ្ឍនូវទម្លាប់នៃការជួបជុំគ្នាឲ្យបានទៀងទាត់ទម្លាប់គឺជាអ្វីមួយដែលលោកអ្នកធ្វើដោយភាពខ្ជាប់ខ្ជួនមិនមែនយូរយូរម្ដងនោះទេលោកអ្នកត្រូវចំណាយពេលជាមួយមនុស្សឲ្យបានច្រើនដងដើម្បីសង់ទំនាក់ទំនងឲ្យបានជ្រៅដល់ហេតុនេះបានជាសេចក្តីប្រកបមានភាពរាក់កំផែលនៅក្នុងក្រុមជំនុំជាច្រើនព្រោះយើងមិនបានចំណាយពេលល្មមជាមួយគ្នាហើយពេលវេលាដែលយើងបានចំណាយជាធម្មតាគ្រាន់តែស្ដាប់មនុស្សម្នាក់និយាយតែប៉ុណ្ណោះសហគមន៍ត្រូវបានសង់ឡើងមិនមែននៅលើភាពសុខស្រួលយើងនឹងជួបគ្នានៅពេលខ្ញុំមានអារម្មណ៍ចូលចិត្តនោះទេប៉ុន្តែនៅលើចិត្តជឿច្បាស់ថាខ្ញុំត្រូវការប្រជុំគ្នាសម្រាប់សុខុមាលភាពខាងវិញ្ញាណប្រសិនបើលោកអ្នកចង់ថែបំពន់សេចក្តីប្រកបដ៏ពិតនោះមានន័យថាត្រូវតែប្រជុំគ្នាសំបីតែនៅពេលដែលលោកអ្នកមិនមានអារម្មណ៍ចង់ក៏ដោយតែដោយព្រោះលោកអ្នកជឿថាសេចក្តីប្រកបមានសារៈសំខាន់គ្រីស្ទបរិស័ទចំនួនទី1ជួបជុំគ្នារាល់ថ្ងៃជារៀងរាល់ថ្ងៃគេរួមចិត្តគំនិតគ្នាព្យាយាមចូលព្រះវិហារធ្វើពិធីកាច់នំប៉័ងនៅតាមផ្ទះព្រមទាំងបរិភោគអាហារជាមួយគ្នាយ៉ាងសប្បាយរីករាយនិងដោយចិត្តស្មោះសរផងសេចក្តីប្រកបត្រូវការការវិនិយោគពេលវេលាប្រសិនបើលោកអ្នកជាសមាជិកនៃក្រុមតូចណាមួយឬក៏ថ្នាក់ណាមួយខ្ញុំសូមជំរុញឲ្យលោកអ្នកធ្វើជាកិច្ចសន្យាមួយសម្រាប់ក្រុមដែលរាប់បញ្ចូលចរិតលក្ខណៈ9នៃសេចក្តីប្រកបនៅក្នុងព្រះគម្ពីររួមមានយើងនឹងចែកចាយអារម្មណ៍ពិតរបស់យើងគឺការនិយាយពិតត្រង់ឥតលាក់លៀមលើកទឹកចិត្តគ្នាទៅវិញទៅមកទំនុកបម្រុងគ្នាទៅវិញទៅមកនេះគឺជាសេចក្តីអណិតអាសូរអត់ទោសគ្នាទៅវិញទៅមកនេះគឺជាចិត្តមេត្តាករុណានិយាយសេចក្តីពិតដោយសេចក្តីស្រឡាញ់នេះគឺជាចិត្តទៀងត្រង់ទទួលស្គាល់ភាពទន់ខ្សោយរបស់យើងនេះគឺជាការបន្ទាបខ្លួនគោរពអំណោយទានផ្សេងផ្សេងគ្នានេះគឺជាភាពអោនលំទោនមិននិយាយដើមនេះគឺជាការរក្សាការសម្ងាត់និងការធ្វើឲ្យក្រុមទៅជាអត្ថិភាពមួយដ៏សំខាន់នេះគឺជាភាពខ្ជាប់ខ្ជួនពេលលោកអ្នកមើលទៅឯបញ្ជីអំពីចរិតលក្ខណៈគឺច្បាស់ហើយថាហេតុអ្វីបានជាសេចក្តីប្រកបដ៏ពិតកំររនឹងរកបានសេចក្តីប្រកបដ៏ពិតមានន័យថាលះបង់ភាពអាត្មានិយមនិងភាពឯករាជ្យមិនចំណុះគេដើម្បីឲ្យបានត្រឡប់ទៅជាការពឹងពាក់អាស្រ័យដល់គ្នាទៅវិញទៅមកប៉ុន្តែគុណប្រយោជន៍នៃការចែកចាយជីវិតជាមួយគ្នាគឺមានតម្លៃយ៉ាងខ្ពស់ហើយជាការរៀបចំយើងសម្រាប់ឋានសួគ៌ពិចារណាអំពីគោលបំណងរបស់ខ្ញុំសម្រាប់ថ្ងៃទី19ចំណុចសញ្ជឹងគិតការរស់នៅជាសហគមន៍តម្រូវឲ្យមានចិត្តបដូផ្ដាច់ខចងចាំយើងស្គាល់សេចក្តីស្រឡាញ់ស្រាប់ហើយគឺព្រះយេស៊ូវបានបូជាព្រះជន្មរបស់ព្រះអង្គសម្រាប់យើងហេតុនេះយើងត្រូវបូជាជីវិតសម្រាប់បងប្អូនដែរយ៉ូហានទី1ជំពូក3ខ16សំណួរពិចារណាតើខ្ញុំអាចជួយថែបំពន់នៅថ្ងៃនេះដល់ចរិតលក្ខណៈនៃសហគមន៍ដ៏ពិតនៅក្នុងក្រុមតូចរបស់ខ្ញុំនិងក្រុមជំនុំរបស់ខ្ញុំយ៉ាងដូចម្ដេចចប់ថ្ងៃទី19